ไปบ้านอยู่ไปบ้านอยู่เหรอจ้าไปบ้านมาขายเอามาขายจ้าอ๋อจังบ่ต่อไปอีปราบลูกอีจ้ายังมาช่วยคุมนั้นมาจีนายประเทศมาปีการกำลังกระตินโดยตัวปอกตุ่มนังทาอีปราปราประกอบองกระตินตัวบานจุกใจอันนี้ส้มปอกจุกอีดำไปบังหายอย่างปีรำปัดจังสูธาตาอีช่วยได้ให้รุ่นเออคุมสกนาได้ขนาดได้บางคนจีชื่อยิ่งยุทธีบ่าคุณแล้วคุณตรงเปียงเรียงคุณตรงซ้ายตรงไปเช่าแขกคงจามอ๋อในคงจามคือไหมตกตกใส่เธอตกไปเชอบ่าตกไปเชอนะบ่าเจ้าแม่ตกไปเชอแขกคงจามจ้าจังจมเรียบจุนอีทาตาอีปราปราจีระบักกรมของเกลินยารานังอีปราปราแวะตรอปานังอีปราปราตกជីប្រភេទអីហើយប្រើប្រមាណគីឡូហើយពេលអំពននឹងអីប្រើជីប្រភេទអីហើយប្រមាណគីឡូដែរអីសូមជួយផ្ដល់ព័ត៌មានជាក់ស្ដែងមកតើលទ្ធផលយ៉ាងម៉េចដែរអរគុណអីខ្ញុំតំបងខ្ញុំពេលធ្វើរងកប់ក្របកស៊ូហ្នឹងប្រើជីមិនកលីបាទហើយនឹងលេខឈ្មោះជីនឹងទៀតបាទ Master ហ៎ Master បាទចា Master ហ្នឹង23 23អញ្ចឹងមានថា23វា50គីឡូ50គីឡូបាទជាមួយនឹងមីកាលីចាជាមួយគីឡេម៉ាគីឡូដែរ2គីឡូដែរ2គីឡូដែរចាអូហើយបន្ទាប់ពីបន្ទាប់ពីអឺប្រើត្របបានចឹងហើយតើអង្កេតឃើញថាអឺការលូតលាស់របស់សសក់អីយ៉ាងម៉េចដែរល្អល្អបងចាលូតលាស់ល្អអស់មិនខ្លះវាលាស់លឿនអូចាលាស់លឿនរកចេញលឿនអូចាបាទតើបន្ទាប់ពីអ៊ីប្រើត្របបាន23ហើយជាមួយគីឡូ2គីឡូហើយតើបំពន់អ៊ីប្រើជីយ៉ារ៉ាប្រភេទនេះដែររយៈពេលបាន10ថ្ងៃពីគោ8ថ្ងៃបាទបំពន់ជីអឺ faster ដែរហ៎ faster ដែរអឺសោកសងម្ដង8គីឡូ8គីឡូចាសងប្រហែលដងដែរសង3ដងអូ3ដងមិនដឹងម្ដង8គីឡូចាអញ្ចឹងបន្ទាប់ពីអ៊ីប្រើអឺប្រព័ន្ធហើយដល់ពេលវគ្គការអ៊ីប្រើវគ្គការខ្ញុំប្រើនីត្រាបัวហើយនឹងបាទបាទទ្រីស្តាអូទ្រីស្តានិងនីត្រាបัวណាចាអ៊ីប្រើមួយមុខប្រហែលគីឡូដែរ4គីឡូមុខ4គីឡូចាអ៊ីប្រើប្រហែលដងដែរអាហ្នឹងច្រើនរហូត5ថ្ងៃម្ដង5ថ្ងៃម្ដងអូតើអង្កេតឃើញលទ្ធផលយ៉ាងម៉េចដែរលទ្ធផលហើយផលបានច្រើនផលច្រើនច្រើនមិនខ្លះបានល្អវាចេញខ្លែបានល្អសម្បល់គុលល្អអូផ្លែច្រើនចាផ្កាច្រើនផ្លែច្រើនមានទម្ងន់ចាបាទលើបានលើច្រើនចាហើយបេះបានយូរហ៎បេះបានយូរបេះបានយូរហ៎ចាបេះបានមួយខែអស់មួយខែចាអូអញ្ចឹងបន្ទាប់ពីប្រើប្រាស់ជីយ៉ារ៉ាបងអង្គគ្រីនតែសង្កេតឃើញថាសេដ្ឋកិច្ចអីយ៉ាងម៉េចដែរវាចម្រើនជាងណាបាទបាទអូខេផ្សេងផ្សេងបាទអញ្ចឹងជាចុងក្រោយអ៊ីអាចផ្ដែផ្ដាំទៅបងប្អូនប្រជាកសិករទាំងអស់តាមទៅលើបន្លែមិនថាទៅសក់មិនថាអីទេតើបងអ៊ីមានអីជាការផ្ដែផ្ដាំខ្ញុំផ្ដែផ្ដាំទៅកសិករទាំងអស់ដែលធ្វើដំណាំដូចខ្ញុំហ្នឹងចង់ឲ្យគាត់ប្រើដូចខ្ញុំបាទចាអីចំណាញ់តើអ៊ីអាចបង្ហាញលេខទូរស័ព្ទបានទេអ៊ីលេខទូរស័ព្ទលេខបានអាចទូរស័ព្ទខ្ញុំ088 7474159អូ7474159ណាបាទបងប្អូនកាត់កោមានចងល់អាចតាក់ទងមកខ្ញុំបានបានចាអញ្ចឹងជាចុងក្រោយខ្ញុំតំណាងឲ្យក្រុមហ៊ុនអង្គរគ្រីនសូមអរគុណអ៊ីជាខ្លាំងដែលបានចំណាយពេលដើម្បីតម្លៃដើម្បីបង្ហាញអំពីលទ្ធផលនៃការប្រើប្រាស់ជីយ៉ារ៉ារបស់ក្រុមហ៊ុនអង្គរគ្រីនបាទអរគុណច្រើនបាទចាចា